បាទសូមគោរពនឹងជម្រាបសួរបាទដល់ពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមគ្រប់គ្រងក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាក្នុងបណ្ដាញសង្គម YouTube បាទហើយថ្ងៃនេះខ្ញុំមានបាទវីដេអូមួយដើម្បីយកមកបង្ហាញចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់បាទដែលតែងតែមានចំណាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងគ្រឿងអេឡិចត្រូនិកបាទជាពិសេសនៅលើទីផ្សារក៏ដូចជាបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះបាទគឺការប្រើប្រាស់ទៅលើគ្រឿងអេឡិចត្រូនិកផ្នែកទូទឹកកកម៉ាស៊ីនបោកម៉ាស៊ីនត្រជាក់នេះគឺខ្លាំងគឺសម្បូរខ្លាំងចំណែកទូរទស្សន៍រ៉ាឌីយ៉ូអីគឺបាត់បង់អស់ហើយច្បាប់ចាប់ដើមបាត់បង់ម្ដងបន្តិចម្ដងបន្តិចអស់ហើយសូម្បីតែផ្នែកប្រព័ន្ធផ្កាយរណប DTV ក៏ដូចជាផ្កាយរណបពួកប្រភេទឆាត់ខ្មៅប្រភេទ C Bank បាទក៏ចាប់ដើមបាត់ឈឹងចំណែកប្រព័ន្ធផ្កាយរណប DTV បាទក៏ចាប់ដើមលែងមានអ្នកមើលបដាបដាដែរហើយបាទជាពិសេសបាទប្រព័ន្ធផ្នែកខាងវិទ្យុបាទស្ទើរតែសូន្យអញ្ចឹងបច្ចុប្បន្ននេះគឺបងប្អូនប្រជាពលរដ្ឋទាំងអស់បាទដែលគាត់មានទូរស័ព្ទប្រើគឺគាត់តែងតែទស្សនាក៏ដូចជាមើលឬមួយក៏លេងនៅតាមបណ្ដាញសង្គមផ្សេងផ្សេងដើម្បីយកចំណេះដឹងក៏ដូចជាការកំសាន្តនៅវីដេអូផ្សេងផ្សេងតែថ្ងៃនេះខ្ញុំបាទបាននាំយកមកនៅវីដេអូមួយដើម្បីធ្វើការចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យយល់ឲ្យដឹងបាទអំពី board របស់បាទទូ classe Senden បាទប្រភេទទូនេះប្រភេទ board នេះបាទសំទោសប្រភេទ board នេះគឺបើយើងនិយាយ board ស៊ីនវាគឺបាទគឺបើសិនជាយើងចង់ដំណើរការវាដោយមិនដាក់ទូអញ្ចឹងលុះត្រាតែយើងប្រើជាមួយនឹង PWM បាទ PWM គឺប្រភេទនេះដើម្បីយើងកំណត់ hertz ឲ្យវាទៅវាដើរបាទហើយការកំណត់ hertz គឺវាចូលតាមផ្លូវនេះបាទប៉ុន្តែដោយសារតែប្រភេទ board នេះគឺជាប្រភេទ board ដែលយើងយកមកពីប្រទេសចិនបាទអញ្ចឹងយើងអត់អាចយកមកដល់ដាក់ជាមួយនឹងទូ Senden នឹងបានទេលុះត្រាតែយើងធ្វើការកែវាបន្តិចទៅដាក់ត្រូវវិញតែបើសិនជាប្រភេទទូដែលវាប្រើបាទនៅប្រភេទ PWM នេះបាទអាចដាក់ត្រូវឬមួយក៏ប្រភេទ board បញ្ជាមួយទៀតដូចជា board Samsung អាធំឃើញវាឆ្លើយឆ្លងគ្នាជាលក្ខណៈជា data ឬមួយគេហៅថា PWM ដើម្បីឲ្យបាទផ្នែកប្រព័ន្ធបាទ auto យន្តនេះដំណើរការបាទទៅ board នឹងវាដំណើរការដែរអញ្ចឹងណាបាទហើយថ្ងៃនេះខ្ញុំចង់ជម្រាបថា board នេះយកមកបើសិនជាយើងមិនធ្វើការកែវាទេ គឺវាមិនដំណើរការជាមួយនឹងទូ Senden យើងទេអញ្ចឹងយើងត្រូវធ្វើការកែវាបន្តិច board នេះគឺបើសិនជាយើងចង់តេស្តវាបាទគឺយើងត្រូវប្រើជាមួយ PWM នេះប៉ុន្តែឥឡូវនេះ board នេះគឺខ្ញុំបានធ្វើការកែរួចរាល់ហើយបាទកែរួចរាល់ហើយនៅតែយើងដាក់បង្គោលនេះទេបាទដាក់បង្គោលនេះទេដើម្បីដំណើរការវាជាមួយនឹងទូ Senden នៅស្រុកខ្មែរយើងបាទហើយសួរថាដំណើរការទូ Senden ហ្នឹងវាយ៉ាងម៉េចបាទដំណើរការទូ Senden ហ្នឹងគឺទូ Senden គេផលិតមកគេអត់យកប្រភេទ control ឬមួយក៏ប្រភេទ PWM ដើម្បីមកកំណត់លើ board នេះឲ្យដើរទេបាទគឺគេយក thermostat បាទយក thermostat ប្រភេទកំណត់អង្សានៅក្នុងទូដើម្បីមកបញ្ជាបាទ board នេះឲ្យដើរដើម្បីបញ្ជា compressor ដើរហើយសួរថាបញ្ជាមិន thermostat វាជាប្រភេទកុងតាក់សីតុណ្ហភាពហ្នឹងបាទដោយសារតែគេយក thermostat មកដាក់ហ្នឹងគឺវាទី1ធូរថ្លៃទី2ក្នុងការខូចឬមួយក៏វាមានបញ្ហាអីយើងងាយស្រួលក្នុងការផ្លាស់ប្ដូរអញ្ចឹងណាបើយើងរកប្រភេទ control ឬមួយក៏ជា board PWM មកដាក់ខ្លាចក្រែងវាខូចប្រព័ន្ធអស់ហ្នឹងទៅយើងពិបាករកក្នុងការផ្លាស់ប្ដូរអញ្ចឹងគេបានយក thermostat បានប្រភេទអឺសីតុណ្ហភាពកម្រិតទាបបានកម្រិតបូកបាទយកមកប្រើប្រាស់ដើម្បីបញ្ជា board នេះឲ្យដើរដើម្បីឲ្យ compressor ដំណើរការ បាទអញ្ចឹងអានេះគឺជា board ដែលខ្ញុំយកមកពីចិនណាបាទនេះគឺខ្ញុំជា board ដែលខ្ញុំយកមកពីចិនហើយ board មួយនេះគឺជា board បាទ Sanden Sin របស់ក្រុមហ៊ុនបាទនេះយើងមើលទៅដូចគ្នាបាទដូចគ្នាប៉ុន្តែគ្រាន់តែថាមួយគឺប្រើនៅលើជើងពីរនេះជា PWM បាទហើយចំណែករបស់ក្រុមហ៊ុនគឺប្រើបង្គោលនេះអញ្ចឹងបានសេចក្តីថារបស់ក្រុមហ៊ុន Senden គឺប្រើភ្លើងហើយប្រើភ្លើងនឹងមានយកភ្លើងអងើកភ្លើងចក្រានេះមកដែរណាបាទគឺប្រើជាមួយនឹងភ្លើង AC ដើម្បីបញ្ជាឲ្យ board នេះដើរហើយភ្លើងនេះបាទគឺវាចូលមកវាយក resistance បាទ470គីឡូនិងយ៉ូតនេះបាទយ៉ូតកន្លែងនេះមួយបាទកន្លែងនេះបាទដើម្បីយកមកបន្ថយវ៉ុលដើម្បីឲ្យវ៉ុលហ្នឹងមក opto diode នេះដើម្បីឲ្យ opto diode នេះបញ្ជាមកបាទឲ្យប្រព័ន្ធផ្នែកខាងគេហៅថា control បាទរបស់ IC អីហ្នឹងឲ្យវាដើរអញ្ចឹងណាបាទហើយវីដេអូនេះគឺខ្ញុំយកមកបង្ហាញវាអត់មានអីជាដុំកំភួនអីទេគ្រាន់តែបង្ហាញថា board នេះគឺបើសិនជាយើងទិញពីចិនមកបើយើងមិនធ្វើការកែច្នៃវាបន្តិចបន្តួចទេនោះទេបាទអញ្ចឹងយើងអត់អាចប្រើជាមួយនឹងទូ Senden បានទេបាទប្រើបានលុះត្រាតែយើងប្រើបាទប្រភេទនេះបាទប្រភេទ PWM បាទហើយឬមួយក៏យើងធ្វើការកែច្នៃតាមដែលយើងអាចធ្វើបានបាទឥឡូវដូច board នេះសោតនេះបាទខ្ញុំធ្វើការជួសជុលរួចហើយបាទ board នេះពីមុនគឺអត់មានបាទយ៉ូតនេះទេអត់មានទេយ៉ូតនេះណាបាទហើយ resistance កន្លែងនេះគឺអត់មានដែរអត់មានដែរគឺវាចំហអញ្ចឹងណាបាទចំហហើយឥឡូវនេះយើងនៅដាក់ជើងបាទជើងស្នាប់នេះមួយទៀតដើម្បីយើងងាយស្រួល connect ជាមួយនឹងខ្សែចាស់របស់ទូអញ្ចឹងខ្ញុំយកមកបង្ហាញនេះគឺគ្រាន់តែខ្ញុំបញ្ជាក់ថាទី1គឺយើងយក resistance ដែលវាមានលេខបាទ470គីឡូបាទហើយនឹងយ៉ូតបាទហើយនឹង resistance ប្រភេទ0អូ1បាទភ្ជាប់ពីនេះមកដើម្បីឲ្យវាចូលជើង opto diode កន្លែងនេះហើយជើង opto diode នេះបាទគឺវាទទួលមកពីយ៉ូតនេះវិញបាទអញ្ចឹងវីដេអូនេះគឺអត់មានអីបាទសាំញ៉ាំដែលមិនងាយយល់ឬមួយក៏មិនយល់នោះទេគឺខ្ញុំបង្ហាញប៉ុណ្ណឹងគឺបងប្អូនទាំងអស់គ្នាយល់ខ្ញុំគិតថាច្បាស់ជាយល់បាទអញ្ចឹងបើសិនជាយើងយល់ច្បាស់ថា opto diode នេះបាទវាស៊ីភ្លើងបែបណាអញ្ចឹងទោះវា board នឹងមកប្រភេទណាក៏យើងអាចកែវាឲ្យវាដើរភ្លើង220បានយ៉ាងងាយអញ្ចឹងណាបាទដូចជាប្រភេទ board នេះក៏យើងអាចកែវាឲ្យបាទស៊ីភ្លើង220បានដូចគ្នាឲ្យចូលតាមបាទជើងអស់នេះបាទយើងកែច្នៃទៅបាទថែម resistance 470គីឡូអូមបើយើងអត់មាន resistance ប្រភេទ SMD នេះបាទប្រភេទ SMD នេះគឺយើងប្រើ resistance ពណ៌ក៏បានដែរបាទប្រើ resistance ពណ៌ក៏បានដែរបាទ resistance ពណ៌យើងដាក់2វ៉ាត់អីទៅបាទឬមួយ1វ៉ាត់អីទៅមួយគ្រាប់អីទៅបាទលេខ170គីឡូហ្នឹងអស់សំទោស470គីឡូហ្នឹងទៅបាទដើម្បីឲ្យវាដំណើរការបានដោយយើងមិនចាំបាច់ប្រើ PWM អញ្ចឹងវីដេអូនេះគឺងាយៗទេបាទបើសិនជាបាទបងប្អូនទាំងអស់គ្នាមិនយល់ឬឆ្ងល់អាច comment នៅក្នុងបណ្ដាញសង្គម YouTube របស់ខ្ញុំបានបើសិនជាខ្ញុំទំនេរខ្ញុំបើកឃើញខ្ញុំនឹងធ្វើការឆ្លើយតបបាទហើយក៏អធ្យាស្រ័យដល់បងបងបាទមុនមុនបាទដែលមួយរយៈនេះគឺខ្ញុំអត់បែបអត់ដែលបានមើលសោះបាទនៅបណ្ដាញសង្គម YouTube របស់ខ្ញុំគឺខ្ញុំរវល់ពេកបាទទៅតែឥឡូវនេះខ្ញុំចាប់ផ្ដើមមកមើលឬមួយបង្ហោះវីដេអូឡើងវិញអញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ឬមួយក៏មានការងឿងឆ្ងល់នៅបញ្ហាដូចជា board ទូទឹកកកម៉ាស៊ីនបោកម៉ាស៊ីនត្រជាក់ដែលបងប្អូនដោះស្រាយអត់ចេញបងប្អូនទាំងអស់គ្នាអាច comment សួរខ្ញុំបាន បានកន្លែងណាដែលខ្ញុំអាចដោះស្រាយបានឬមួយក៏ខ្ញុំដឹងបាទខ្ញុំនឹងធ្វើការឆ្លើយប្រាប់ភ្លាមៗនៅក្នុង comment បាទហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណជម្រាបលា។